សួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំបានមកលេងវគ្គធ្វើទាហានខ្មែរបាទឥឡូវនេះយើងចាប់ផ្ដើមត្រូវការទៅបាញ់ជាមួយនឹងពួកចៅសៀមទៅបាទឥឡូវនេះខ្ញុំខំប្រឹងដើរប្រយ័ត្នដែរព្រោះអីទាហានសៀមពួកវាបាញ់មកថងបាទឥឡូវនេះគឺជាទាហានខ្មែររបស់យើងដែលបានពាក់លាហើយច្រឡំពាក់លីទៅបានហើយបាទឥឡូវនេះខ្ញុំមកមើលកន្លែងប្រុសនេះបាទព្រោះអីខ្ញុំឃ្លាដែរណាឥឡូវខ្ញុំទៅសម្រាប់ចិត្តទៅមួយគេដែរទៅព្រោះខ្ញុំពិតជាខ្ជិលដែរខ្លាំងមែនទែនបាទឥឡូវនេះយើងនឹងទៅបាញ់ពួកអាចោសៀមដើម្បីការពារទឹកដីរបស់ខ្មែរបាទឥឡូវចាប់ដើមជីកចេញដំណើរទៅហើយអូហើយខ្ញុំកាំងកំភ្លើងតម្រង់បាញ់លើខ្ញុំទៅហើយបាទបាញ់ដល់រើឥឡូវគឺជាប្រុសឡើងទៅឡើងរួចអត់បាទឥឡូវអត់រួចទេឥឡូវយើងរត់ទៅព្រោះអីប្រុសឡើងរួចទេបាទចានេះបងនេះពួកសៀមនៅទីនេះបាទនេះគឺជាទាហានខ្មែរយើងគឺប្រធានបាទនេះគឺជាលើភ្នំបាទកាំងភ្លើងឬដល់ប្រាសាទទេបងប្អូនបាទនេះគឺជាកន្លែងដែលពួកសៀមយកទឹកដីរបស់យើងបាទឥឡូវនេះខ្ញុំនឹងមកយកទឹកដីរបស់យើងវិញបាទឥឡូវនេះគឺជាទឹកដីផាន់សៀមពិតកន្លែងនេះគឺជាខ្មែរទេតែពួកអាចោសៀមទាំងរៃបានយកបាទឥឡូវនេះពួកសាក់សពចោសៀមបាទបាទនេះប្រាសាទខ្មែរឥឡូវនេះខ្ញុំដើរមើលសិនថាកន្លែងណាបាក់បែកខ្លះទេបាទពិតជាអត់មានទេអូបងណាចង់លេងបែបហ្នឹងអីអាចលេងបានបាទបាទឥឡូវនេះមើលទៅឥឡូវតិចទៀតខ្លះជារបស់ខ្មែរនេះហើយបាទឥឡូវយើងត្រូវប្រយ័ត្នផងព្រោះអីពួកចោលគ្នាបានទេបាទឥឡូវនេះបាទឥឡូវនេះអូកន្លែងនេះកន្លែងពួកសៀមទេអត់ភ្លើងស៊ីអីបាទពិតជាថាខូខើខ្លាំងទេនេះឥឡូវនេះយើងអាចយកប្រាសាទរបស់យើងបានមកវិញហើយបាទនេះបានចេញជារូបទង់ជាតិកម្ពុជាវិញហើយបាទឥឡូវនេះបានទឹកដីយើងមកវិញហើយយើងដើរឆែកឆេទៅថាមានកន្លែងណាឃើញពួកចោលសៀមអត់បើមានចាំបាញ់លើខ្ញុំទៅយកមកទៅបាទឥឡូវនេះអត់ដូចជាអត់ឃើញទេគឺជាទឹកបាទអូដូចជាអត់មានទេបាទលើស្រីនំខានតិចហើយបាទសំកាំងអីបាទអោជីកនេះគឺជាទាញខ្មែររបស់យើងបាទពិតជាច្រើនអ្នកខ្លាំងមែនទែនបាទសម្រាប់ទាហានសៀមពួកវាអាចនឹងទៅលាក់ពួនយើងហើយបាទរកពួកវាមិនឃើញទេហើយយើងក៏ត្រូវប្រយ័ត្នដែរព្រោះអីពួកអាចោសៀមវាប្រកែពូនខ្លាំងណាស់បាទឥឡូវនេះយើងឃើញគេរត់ទីយើងខ្ញុំក៏រត់តាមគេដែរទៅបាទឥឡូវរត់ទៅតាមគេហើយចាំថាគេរត់ទៅណាបាទឥឡូវបានជួបទាហានសៀមបាញ់យកហ្មងទៅបាទនេះសកម្មភាពពេលមុនបាញ់បាទអូគេចោះតាមផ្លូវក្នុងអូ my god អឺអស់ឈាមមកធ្លាក់អូឥឡូវគេក្រាបបាទគេក្រាបបាទអូមើលឃើញទេបាទឥឡូវបាញ់ទៅហើយបាញ់ទៅបាញ់រះចោលទេបងបាទរោបាញ់ត្រូវបាទយកខំបានខំបានទៅឥឡូវពេលនេះឥឡូវយើងក្រោកឈរវិញទៅបាទក្រោកឈរវិញហើយអូយ៉ាយើងខ្លាំងយើងនេះមាន13ទៅខ្លួនបាទនេះគឺជា13ដាក់លើប៉ើងហើយបាទវ៉ាវពិតជាឡូវខ្លាំងមែនតើ13អូដើមឈើបាទស៊ីកាត់ពីខ្លាំងមែនតើនេះគឺជាទាហានខ្មែរនៅក្រោមបាទគាត់ពិតជាមានភាពក្លាហានខ្លាំងមែនតើហ៊ានការពារជាតិដើម្បីជួយប្រទេសជាតិកុំឲ្យខ្លួនមានបាទគាត់សុកចិត្ត ពលីជីវិតបាទអឺអីអឺបើយើងខំប្រឹងគង់តែបានសម្រេចបាទលើចលែងរឿងរំខានតិចហើយបងប្អូនបាទឥឡូវនេះអូមកគ្រាប់ហ្មងបងអានេះមកគ្រាប់បាទមិញដូចជាឃើញមកគ្រាប់បងប្អូនមកគ្រាប់កំភ្លើងបាទឥឡូវខ្ញុំចោះហើយអូ my god ខ្ទេច bro អញមកគេបានខ្ញុំបាទបាទសៀមនោះគាត់ភាសាក្រោមដែរបាទវាលុតបាញ់យើងពីក្រោយខ្នងបាទវាឲ្យយើងដឹងទេនេះគឺជាបាញ់បាទគាត់នេះបាញ់ខ្លាំងមែន Oh my god នេះហើយសែងចប់បងប្អូននេះទាំងអីបានបាញ់មិញបាទបាត់ជាសាហាវខ្លាំងមែនតើសាហាវខោខើខ្លាំងមែនតើអឺបាក់ខ្សែភ្លើងទៀតបងប្អូននេះគឺជាគ្រាប់បាទអាម៉េចបើខ្ញុំដើរចង់កន្លែងហ្នឹងងាប់ហ្មងនេះបាទឥឡូវចាប់ដើមរត់ទៅដល់វិញហើយអូខំប្រឹងរត់អូស្ពានបាទស្ពានឈើទៀតបាទមុតទឹកហូរខ្លាំងមែនតើបងប្អូនបាទកាអ្នកហូរដល់ពេលនេះបាទហូរខ្លាំងមែនតើនេះគឺជាកុងតឺន័រដែលបាទឥឡូវខំប្រឹងដើមមើលដូចជាអត់ឃើញធានសៀមទេបាទហើយវីដេអូហ្នឹងខ្ញុំមិនបានថតយូរទេបាទហើយបាទគេចង់លេងបែបហ្នឹងអាចលេងបានពិតជាសុបាយដែរណាតែគាត់ថាពួកសៀមវាអត់បង្ហាញខ្លួនយើងមើលតែវារត់គិតពីយើងបាទឥឡូវបាញ់ចោលទៅបាទឥឡូវនេះវីដេអូហ្នឹងខ្ញុំថាសូមចាប់ត្រឹមហ្នឹងទៅបាទបាយបាយសូមចាប់ត្រឹមហ្នឹង។